និងជាជនជាតិឥណ្ឌាមិត្ត្រៃអង្គភាពព័ត៌មាន Fresh News សូមជួននៅជំនេះដឹងទូទៅមួយដែលនិយាយអំពីកោះតៃវ៉ាន់ដែលមានទីតាំងស្ថិតនៅភូមិខန်းត្បូងឈៀងខန်းកើតនៃសាធារណរដ្ឋប្រជាមន្រ្តីចិនតាកោះតៃវ៉ាន់ដែលជាខេត្តមួយរបស់ចិននេះមានប្រវត្តិបែបណាស់ខ្លះដើម្បីទៅទூជៀបឲ្យកាន់តែច្បាស់សូមអរលោកអ្នកតាមដានទស្សនៈនៅក្រុមសារលំអិតដូចតទៅ តៃវ៉ាន់គឺជាខេតមួយដែលមានទីតាំងស្ថិតនៅ phía ខាងត្បូងជើងខាងកើតនៃសាធារណរដ្ឋប្រជាមានិតចិនកតត្រឹមឆ្នាំ2018កោះមួយនេះមានប្រជាជនជាង23លាននាក់និងមានរបបនយោបាយដឹកនាំប្រទេសហើយថែមទាំងប្រកាសថាខ្លួនជាទឹកដីឯករាជ្យទៀតផងទោះបីជាមកដល់បច្ចុប្បន្ននេះតៃវ៉ាន់ត្រូវបានគណៈបកគូមីនតានដែលជាគណៈកម្មការអំណាចនៅកាសនេះអះអាងថាវាជារដ្ឋស្របច្បាប់របស់ចិនទាំងមូលក៏ដោយក៏ដែនដីដែលមានផ្ទៃក្រឡាត្រឹមតែជា 36000គីឡូម៉ែត្រការ៉េនេះគ្រាន់តែជាខេត1របស់មហាយកចិនតៃប៉េនោះនេះបើតាមរដ្ឋធម្មនុញ្ញរបស់សាធារណរដ្ឋប្រជាមនិតចិនហើយទៅវិញបានជាមនុស្សក្នុងពិភពលោកភេកចរានស្គតថាកោះតៃវ៉ាន់គ្រាន់តែជាខេត1របស់ចិនចាំងដឹងចំឡើយនេះសំស្វែងយល់ពីចំណេះដឹងទូទៅស្ដីពីដើមចំរបស់វាដែលត្រូវបានរៀបចំដោយ Fresh News Plus ដោយខាងក្រោមជាដំបូងគេត្រូវស្វែងយល់ចាប់តាំងពីសម័យកាលនៃការដួលរលំរបស់ប្រជានិយមនៅចិនជាមុនសិនដោយយើងដឹង ហើយថាលោកស៊ុនយ៉ាត់សិនគឺជាបិតាបដិវត្តផ្តួលរំលំរបបរាជានិយមចិនដែលបានចាប់ផ្តើមនៅឆ្នាំ1911កាលនោះព្រះអង្គម្ចាស់ពូយីដែលជាស ائر ស្រឡាយរាជវងឈិងនឹងត្រូវជារាជវងចុងក្រោយនៃអាណាចក្រចិនបានបញ្ជាឲ្យមេតបយើងស៊ីខៃទៅបង្ក្រាបក្រុមបដិវត្តរបស់ស៊ុនយ៉ាត់សិនប៉ុន្តែមេតបនេះបែរជាទៅចោទច ார் ត្រូវរើគ្នាជាមួយនឹងក្រុមបដិវត្តហើយក្បត់នឹងព្រះអង្គម្ចាស់ពូយីទៅវិញរហូតដល់របបរាជានិយមនៅចិនຕົនដៃបន្តិចម្ដង បន្តិចម្ដងនិងត្រូវបានរំលែកចោលតែម្ដងបន្ទែមពីនោះបន្ទាប់ពីព្រះមហាក្សត្រដាក់រាជមិនដល់មួយឆ្នាំផងលោកមេតតពយឿនសិកហើយនឹងជាបកុលមួយរូបដែលព្រះអង្គម្ចាស់ពូយីធ្លាប់តែងតាំងជានាយករដ្ឋមន្ត្រីបានសម្រេចបង្កើតរបបសាធារណរដ្ឋឡើងនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ1912ហើយដោយសារតែមានតបនៅក្នុងដៃយ៉ាងពេញទីលោកបានតែងតាំងខ្លួនឯងគឺជាប្រធាននីតិប្បញ្ញត្តិនៅក្នុងរបបថ្មីនេះតែម្ដងសំទីងអារម្មណ៍លោកអ្នកឲ្យបានដឹងបន្តិចថាសុនយាត នឹងយើងសីខៃ سوف តែធ្លាប់ប្រកាសបង្កើតប្រព័ន្ធសាធារណរដ្ឋឡើងរៀងៗខ្លួនប៉ុន្តែมันតอมមាននានាម្នាក់ជាប្រធានឥទ្ធិពលកាននោះឡើយ នយោបាយមួយយ៉ាងទៀតមុននឹងអតីតមេតពយើងស៊ីខៃកាន់ដំណែងជាប្រធានាធិបតីនៃរបបសាធារណរដ្ឋនោះសុនយ៉ាសិនធ្លាប់ប្រកាសបង្កើតរបបសាធារណរដ្ឋនេះម្ដងរួចមកហើយកាលនោះនៅថ្ងៃទី1ខែមករាឆ្នាំ1912ក្រុមបដិវត្តដែលដឹកនាំដោយសុនយ៉ាសិនបានប្រកាសបង្កើតសាធារណរដ្ឋឆិនឡាងប៉ុន្តែលោកមិនទាន់បានទទួលជោគជ័យនៅក្នុងការផ្តួលរលំរបបរាជានិយមទាំងស្រុងនោះទេលុះដល់ខែកុម្ភៈឆ្នាំ1912ក្រោយពីប្រាក់ អមចាស់ពូយីបានសម្រេចចិត្តទាំងបញ្ខំនៅក្នុងការដាក់រាជក្រោមការគៀបសង្កត់ពីអតីតនាយរដ្ឋមន្ត្រីរបស់ខ្លួនគឺលោកយឿនស៊ីខៃទើបរបបរាជានិយមរបស់រាជវង្សនេះដែលបានដឹកនាំប្រទេសចិនតាំងតែពីឆ្នាំ1644ត្រូវដួលរលំទាំងស្រុងដោយសារតែយឿនស៊ីខៃមានស្នាដៃនៅក្នុងការជួយជ្រោមជ្រែងក្រុមឧទ្ទាមក្នុងការធ្វើបដិវត្តនិងមានអំណាចតបផងនោះលោកប្រធានាធិបតីប៊ិនដាស់អាសាន់ស៊ុនយ៉ាប់សេនដែលបានគ្រប់គ្រងចិនត្រឹមតែជាង2 ឯណោះបានប្រកួតតំណែងប្រធាននាយថាបតីឲ្យទៅយិនស៊ីខៃយិនស៊ីខៃបានស្បាត់ចោះគ្នាតំណែងជាប្រធាននាយថាបតីនៅថ្ងៃទី10ខែមីនាឆ្នាំ1912និងឡើងកាន់តំណែងជាប្រធាននាយថាបតីជាផ្លូវការនៅថ្ងៃទី10ខែតុលាឆ្នាំ1913មកដល់ចំណែកនេះសំប្រេយមិតចាប់អារម្មណ៍ថាកោះតៃវ៉ាន់ដែលដាក់ឈ្មោះខ្លួនឯងថាសាធារណរដ្ឋចិននៅតែจัดតុកលោកសុនយ៉ាត់សេនដែលធ្លាប់កាន់តំណែងប្រធាននាយថាបតីជាង2ខែនោះជាប្រធាននាយថាបតី មួយនៃរដ្ឋស្នងរបស់របបរាជានិយមដដែលឬនយោបាយឱ្យងាយយកកោះតៃវ៉ាន់ចង់អះអាងថាសន្ធិសញ្ញាសេនជាអ្នកផ្តួលរំលំរបបរាជានិយមហេតុនេះហើយកោះតៃវ៉ាន់ត្រូវជារដ្ឋឯករាជ្យដែលត្រូវដឹកនាំចិនទាំងមូល យកនឹងស្វែងយល់ទាំងអគ្នាថាហេតុអ្វីបានជាគេហ៊ានអះអាងបែបនេះគណៈបកគូមីនតាំងដែលត្រូវបានបង្កើតឡើងដោយសុនយ៉ាត់ស៊ិននៅតែជាគណៈបកកាន់អំណាចនៅកោះតៃវ៉ាន់រហូតដល់ពេលបច្ចុប្បន្នគូមីតាន់ឬគណៈជាតិនិយមចិនត្រូវបានបង្កើតឡើងនៅថ្ងៃទី24ខែសីហាឆ្នាំ1912មូលហេតុនៃការបង្កើតគណៈបកនេះឡើងដោយសារតែលោកសុនយ៉ាត់ស៊ិនចង់ប្រមូលកម្លាំងប្រឆាំងនឹងប្រធានាធិបតីយិនស៊ីខៃព្រោះការនោះលោកលះបង់ដំណែងប្រធានាធិបតី ឲ្យយើងស៊ីខៃគឺជាការលះបង់ដោយបំខំចិត្តដែលបណ្ដាលមកពីកម្លាំងតប់ខ្សោយនៅក្នុងខែធ្នូឆ្នាំ1912ចិនបានបង្កើតកាបាឆ្នោតសភាជាលើកដំបូងបង្ខោះនិងប្រព្រឹត្តទៅដោយរលូនឲ្យកណៈបរបស់សុនយ៉ាត់សិនបានឈ្នះភ្លុកទឹកភ្លុកដីនៅក្នុងចំណោមកណៈបកនយោបាយចិនទាំងឯករួមទាំងកណៈកណ្ដាលអំណាចនៃរបបលោកយើងស៊ីខៃផងដែរ ទោះជាយ៉ាងនេះក្តីយើងសិកハイមិនសក់ចិត្តនឹងលទ្ធផលបោះឆ្នោតនៅទីនេះហើយក៏រៀបចំផែនការສຳລັບមន្ត្រីជាន់ខ្ពស់របស់គណៈបកគុំមីនតាំងដែលក្រុងនឹងធ្វើជានយោបាយរដ្ឋមន្ត្រីថ្មីទៀតផងមន្ត្រីជាន់ខ្ពស់នោះគឺលើកសំសៅសែនទៅបានគេបាញ់ສຳລັບកំឡុងពេលរងចាំរົດភ្លើងនៅក្នុងការធ្វើដំណើរទៅរដ្ឋនេះបេកាំងគិតកម្មដែលមានតម្រយជាច្រើនបង្ហាញថាបានកើតឡើងពីផែនការយើងសិកハイនេះបង្កោឲ្យមានចំនួនកាន់តែខ្លាំងរវាងអ្នកគមត្រគណៈបកគុំមីនតាំងនិងគណៈបក បាក់យឿនស៊ីខៃចំលោះរវាងគណៈប៉នយោបាយចិនធំទាំងពីរបន្ទាប់ពីបោះឆ្នោតហៅនោះធ្វើឲ្យស៊ុនយ៉ាសេនដែលធ្លាប់ជោគជ័យនៅក្នុងការធ្វើបដិវត្តបដូររលំរបបរាជានិយមចាប់ផ្ដើមធ្វើបដិវត្តជាលើកទី2ក្នុងកោបបំងផ្ដូររលំរដ្ឋាភិបាលរបស់យឿនស៊ីខៃប៉ុន្តែគួរឲ្យស្តាយដែលមានកម្លាំងតបតិចបែកបដិវត្តលើកនេះត្រូវបានបារាជ័យទាំងស្រុងឲ្យលោកស៊ុនយ៉ាសេនថែមទាំងរត់ទៅប្រទេសជប៉ុនថែមទៀតផង ប្រាជ័យរបស់សុនយ៉ាតសែនធ្វើឲ្យយឿនស៊ីខៃប្រមូលអំណាចទាំងអស់មកក្តាប់តែម្នាក់ឯងដោយគ្មាននរណាហ៊ានងើបប្រឆាំងនោះឡើយប្រធានាធិបតីយឿនស៊ីខៃមិនចេះដឹកនាំប្រទេសតាមបែបសាធារណរដ្ឋឡើយហើយ4ឆ្នាំក្រោយបន្ទាប់ពីបាត់បង់របបរាជានិយមគឺនៅខែធ្នូឆ្នាំ1915យឿនស៊ីខៃបានប ãi កំណត់បង្កើតរបបនេះឡើងនិងតាំងខ្លួនឯងជាអធិរាជថែមទៀតផងគូកាត់សមគលផងដែលថាឈ្មោះអធិរាជដែលត្រូវបានប្រសេតនាមខ្លួនឯងនោះយឿនស៊ីខៃមិនតែ បានគេរົບកោតខ្លាចនឹងស្ដាប់តាមនោះឡើយក្រោយមកទៀត lang ធ្វើជាស្ដាច់មិនតាន់បានមួយឆ្នាំផងគឺនៅថ្ងៃទី22ខែមីនាឆ្នាំ1916យើងស៊ីខៃបានប្រកាសរំលាយរបបរាជនិយមនិងបោះបង់ឈ្មោះជាអធិរាជដោយធ្វើការដឹកនាំប្រទេសជាតិនៅក្នុងនាមជាប្រធានាធិបតីវិញនៅថ្ងៃទី6ខែមិថុនាឆ្នាំ1916យើងស៊ីខៃបានទទួលមរណភាពដោយសច្ចាមឺក្រោយមរណភាពនេះអតីតមេតបរបស់លោកបានយកកងតបក្រ បងកបទៅបំរើប្រយ ਾਇ ពួកគេនឹងរស់នៅដោយស្ដាច់ត្រាញ់រៀងៗខ្លួនអស់កំឡុងរយៈពេលជាង10ឆ្នាំបន្ទាប់ពីមរណភាពរបស់យឿនស៊ីខៃប្រទេសចិនគ្មានអ្នកដឹកនាំព្រឹកប្រកាត់ឡើយព្រោះរដ្ឋបាលកណ្ដាលគ្រប់គ្រងបានតែនៅក្នុងរដ្ឋធានីបេកាំងតែប៉ុណ្ណោះខណៈដែលតម្បាំផ្សេងផ្សេងទៀតអ្នកមានអធិបុលយកទៅគ្រប់គ្រងដោយរដ្ឋអាយក្រិចអញ្ចឹងបើតាមការវេលតម្លៃពររបស់ចិននៅក្នុងរយៈពេលនោះវេទនីយ៉ាងខ្លាំងងាកបងក្រោយបន្តិចកំឡុងពេលនោះគណៈបច្ចិតនិយមគុំមានតាំងរបស់ស៊ុនយ៉ាស្យ បានចាប់ដៃជាមួយកណបកកុម្មុនិស្តបើទោះបីជាក្រុមទាំងពីរមានចម្រប់ផ្សេងគ្នាក៏ដោយពួកកុម្មុនិស្តចង់បង្កើតរដ្ឋកុម្មុនិស្តនិងលុបបំបត្តិវណ្ណៈសក្តិភូមិដែលសាទរពីរបបរាជានិយមអីអោះប៉ុន្តែគូមីនតាន់ផ្ដោតសំខាន់ទៅលើការបង្ក្រាបពួកស្ដេចត្រាញ់ដើម្បីបង្រួបបង្រួមជាតិនៅក្នុងការនាំប្រទេសឲ្យមានវិស័យឧស្សាហកម្មលូតលាស់សន្ធិយាសេនថែមទាំងមានកិច្ចសហប្រតិបត្តិការវិស័យយោធាជាមួយចាងខៃជីដែរជានយោបាយសាឡាតិហានវឹកវើមួយនៅក្នុង ខ្វាំងតុងប្រទេសចិនផងដែរបន្ទាប់ពីលោកស៊ុនយ៉ាសេនបានទទួលមរណភាពដោយโรកមហារីកឆ្លងនៅឆ្នាំ1925ដំណែងគណៈបក្សជាតិនិយមចិននេះត្រូវបានផ្ទេរទៅឲ្យចាងខៃជីចាងខៃជីជាមនុស្សមិនចេះចិត្តពួកកុម្មុយនិស្តនោះទេនៅពាក់កណ្ដាលឆ្នាំ1926នយោសនៈសាលាតបរូបនេះបានបើកប្រតិបត្តិការកងតបទ្រង់ទ្រីថ្ម1និងបានដណ្ដើមទឹកដីដែលធ្លាប់កាន់កាប់ដោយពួកស្ដេចត្រាញ់និងផ្ដួលរំលំរដ្ឋភិបាលនៅរដ្ឋនីប៉េកាំង កត្រឹមឆ្នាំ1927ចាងខៃជាមានតំនៅនៅក្នុងដែនកន្តេធំហើយបានតឹកដីមួយផ្នែកធំនៅក្នុងប្រទេសចិនជាពិសេសគឺដណ្ដើមបានទីក្រុងណានជីងនិងទីក្រុងស៊ីងហៃដែលជាទីក្រុងពាណិជ្ជកម្មរបស់ចិនថែមទៀតផងដោយសារជាមនុស្សមិនចេះចិត្តពួកកុម្មុនីសឬប្រឆាំងជាលុបលុនចាងក្តាប់ក្តាប់អំណាចទាំងមូលចាងខៃជាបានបើកប្រតិបត្តិការធំមួយទៀតនៅខែមីនាឆ្នាំ1927ដោយធ្វើការសម្ລັບពួកកុម្មុនីសយ៉ាងរង្គៀលបាទ ៣ជียក្រមនេះជាអ្នកធ្លាប់រួមរស់ជាមួយនឹងស៊ុនយ៉ាសេនដែលជាសម្ព័ន្ធមិត្តរបស់ខ្លួនក៏ដោយពួកកុមារនេះដែលនៅរស់បានកិច្ចខ្លួនទៅតាមទីជំនបត្តិដើម្បីបង្រួបបង្រួមគ្នាសាសជាថ្មីចំណែកឯចាងខៃជាបានប្រកាសបង្កើតរបបសាធារណរដ្ឋថ្មីមួយដោយយកទីក្រុងណានជីងជាទីក្រុងរដ្ឋបាលក្រោមការដឹកនាំរបស់ខ្លួន សម័យការដឹកនាំរបស់ចាងខៃជីត្រូវបានគេដាក់ឈ្មោះថា Nanching 1ទសវត្ទ៍គឺចាប់ពីឆ្នាំ1928ដល់1937ប៉ុន្តែកំពុងពេ Nanching 1ទសវត្ទ៍មានសន្តិភាពតែមួយផ្លែបំណោះនៅឆ្នាំ1933ឆលាណាកុំនុនីដែលធ្លាប់ត្រូវបានចាងខៃជីសម្រាប់យ៉ាងរងគីនោះបានងើបឡើងសាជាថ្មីក្រោមការដឹកនាំរបស់មៅសៃតុងដែលអនាគតនៃមហាបរិសរូបនេះនឹងក្លាយជាមេដឹកនាំស្វែងរកសន្តិភាពជុំប្រជាជាតិ ជិនចិនដើមមូលចលនាកម្មុនិកក្រោមការដឹកនាំរបស់លោកប្រធានមៅសេតុងដែលបានរៀបចំរចនាសម្ព័ន្ធជាថ្មីតាមបែបប័ត្ររបស់ទ្រឹស្ដីម៉ាកលេនីនមានការវិវត្តខ្លួនបានល្អគួរជាទីចាប់អារម្មណ៍មៅសេតុងគឺជាមេដឹកនាំដ៏ខ្លាំងពូកែដែលបានរៀបសូន្យយុទ្ធសាស្ត្រដឹកនាំតបរបស់អ្នកប្រាជ្ញបុរាណចិនស៊ុនស៊ូនិងចોចិតអានរឿងសាមកុកបានរៀបចំយុទ្ធសាស្ត្រដឹកនាំតបដ៏មានឥទ្ធិពលមួយគឺយុទ្ធសាស្ត្រតបប្រៃគួរជំរាបផងដែរថាយុទ្ធសាស្ត្រតបប្រៃនេះមៅសេតុងបានបំ កាត់ពាក្យស្លោកឲ្យកងទ័ពកមេនីចិនទន្ទែងប្រចាំថ្ងៃថាសត្រូវវាយលោកយើងដកថយសត្រូវសម្្រាក់យើងរំខានសត្រូវនៅហត់យើងវាយបក់សត្រូវដកយើងដេញតាម ក្រុមទេពកសាលដឹកនាំតបដល់ពូកែនិងអាចកាពីបានពីការព្យាយាមវិប្រហាររបស់ចាងខៃជាដែលមានតបច្រើននិងមានសភាវុតទំនើបទំនើបជាច្រើនដងធ្វើឲ្យលោកប្រធានម៉ៃសៃតុងមានឈ្មោះល្បីល្បាញនិងខ្លាចជាមេដឹកនាំគណៈបកកូមីនីចិនដ៏មានអធិបតេយ្យមួយរូបក្នុងឆ្នាំ1935លោកក្រោយមកទៀតកំឡុងពេលជប៉ុនចូលលុកលុយចិនលោកចាងខៃជាមិនសូវដើខ្វល់អអ្វីឡើយព្រោះខ្លួនជាប់ធារការកំចាត់ក្រុមរបស់ម៉ៃសៃតុងមានសារៈសំខាន់ជាង រកការនេះធ្វើឲ្យប្រជាជនចិនបានចូលចិត្តចាំងខៃជាណូទេហើយថែមទាំងចោទថាចាំងខៃជាជាមនុស្សក្បត់ជាតិដែលលក់ទឹកដីឲ្យជប៉ុនថែមទៀតផងគណៈដែលក្រុមម៉ៃសៃតុងយកការប្រឆាំងនឹងជប៉ុនជាអតិភិបធ្វើឲ្យប្រជាជនស្រឡាញ់ជាខ្លាំងនៅឆ្នាំ1939ដោយសាកតាសង្គ្រាមលោកលើកទី2ផ្ទុះឡើងផងដោយសាកតាសង្គ្រាមស៊ីវិលផងនិងកតាជប៉ុនលុកលុយផងនោះដែលចិនត្រូវបានបែងចែកជាបីផ្នែក ផ្នែកខាងការស្ថិតនៅក្រោមការកាន់កាប់របស់ជប៉ុនខាងលិចនិងខាងត្បូងស្ថិតនៅក្រោមការកាន់កាប់របស់ចាងខៃជីចំណែកឯខាងពីយបវិញគឺឈៀងខាងលិចឈៀងខាងជើងស្ថិតក្រោមការកាន់កាប់របស់គណៈបកកុម្មុនិស្តម៉ៅសេទុង កំពុងសង្គ្រាមលោកលើកទី2ម៉ៃសេតុងមានកងតបជាង1លាននាក់និងគ្រប់ក្រងដែនដីដែលមានប្រជាជនជាង100លាននាក់ក្រឡេកទៅខាងចាងខៃជីដែលទទួលបានជំនួយពីអាមេរិកមានចំនួនកងតបច្រើនណាស់តែគុណភាពអន់មេតបរបស់ក្រមចាងខៃជីត្រូវបានតែងតាំងនិងដំឡើងឋានៈតាមរយៈបពុនយោជមដែលមិនខ្វាប់ពីសមត្ថភាពឡើយហើយអង្គពេលពករលួយបានកាត់ឡើងយ៉ាងពីរពេញនៅក្នុងជួរដឹកនាំកងតបមេតបភិជាចារណប់គ្នាបំផោងចំនួនកូនតេហ៊ានប្រមតាំងឆ្លៀត កាត់របបតិហានដោយទកឲ្យកូនតិហាននៅតាមសមរភូមិខ្វះស្បៀងនិងខ្វះគ្រឿងសព្វាវុធចាំងໄຂជិះចាំងសង្គ្រាមទាំងអាម៉ាស់ឲ្យរត់ទៅកោះតៃវ៉ាន់ ធ្វើស្រែកនឹងទឹកធ្វើសឹកនឹងបាយជាពាក្យស្លោករបស់ខ្មែរដ៏មានដំណ័យមួយក្នុងន័យនេះកតាកងវាស់ស្បៀងអាហារបើងាកទៅមើលកងតបរបស់ចាំងខៃជីកនៃសម័យអតីតកាលនោះត្រូវឆ្លាប់ដោយសារជំងឺចរានជើងឆ្លាប់ដោយសារត្រូវគ្របសភិវឌ្ឍរបស់សត្រូវទៅទៀតក្រោយសង្គ្រាមលោកទី2ទូម្បីជាសហរដ្ឋអាមេរិកមិនចូរចាត់ការដឹងនាំរបស់ចាំងខៃជីកក៏ដោយក៏នៅតែបន្តបដោតចំនួនយោធារាប់ពាន់លានដុល្លារដល់រដ្ឋាភិបាលមួយនេះក្នុងការប្រឆាំងនឹងលោកម៉ៅសេទុង អមរិកមិនចង់ឲ្យចិនធ្លាក់នៅក្រោមការគ្រប់គ្រងរបស់សេតុងដោយសារការនោះសេតុងក៏ទទួលបានជំនួយពីសហភាពសូវៀតដែរ กองกําลังกุมินตันរបស់ចังหวัดខេជៀមានច្រើនជាងកងកម្លាំងប៉កក ومي នេះរបស់ម៉ៅសេតុងដល់ទៅ4ដងកងកម្លាំងរដ្ឋាភិបាលមានដល់ទៅជាង4លាននាក់ចំណែកកងកម្លាំងម៉ៅសេតុងដែលកាលនោះគេហាយថាក្រុមឧទៀមមានត្រឹមតែជាង1លាននាក់ក៏ដោយក៏ខាំងលោកចังหวัดខេជៀដែលមានតបគ្មានវិន័យនិងមានមេដឹកនាំតបគ្មានសមត្ថភាពត្រូវចាញ់ខាំងលោកម៉ៅសេតុងជាបន្តបន្តនៅឆ្នាំ1948កងកម្លាំងរបស់លោកម៉ៅសេតុងបានវាយដណ្ដើមតំបន់ រីនឹងបានចាប់ខ្លួនទៅហ៊ានរដ្ឋាភិបាលជាង40ម៉ឺននាក់ມັນយូរទៀតឡើយម៉ៅសេតុងបានឡងពាត់ដំបានកងតពរដ្ឋាភិបាលជាង40ម៉ឺននាក់ទៀតហើយកាលនោះដោយសារតែខ្លាច់ម៉ៅសេតុងយកបានដំបាននោះចាំងខាច់ជៀកមានបំងប្រាយយុនហៅចំបាំងតែទំលាក់ក្របបែករំលាយទីនោះចោលប៉ុន្តែកងតពរបស់ខ្លួនបានដឹងរឿងនេះក៏ពួកគេបានទំលាក់អាវុធចោះនិងបានចោះចោលជាមួយម៉ៅសេតុងដោយសន្តិភាពតែម្ដងប្រការនេះហើយធ្វើឲ្យតលយៈភិបកំឡុងតបតោទៅខាងម៉ៅសេតុង តែច្រានឡើងច្រានឡើងរីឯខាងលោកចាងខៃជីត្រូវបានបាត់បង់ទាំងការទុកចិត្តពីប្រជាជនទូទៅលើបញ្ហាអសមត្ថភាពដឹកនាំប្រទេសនិងការធ្វើឲ្យប្រទេសមានបញ្ហាសេដ្ឋកិច្ចដែលសារទំនឹងចេះតែឡើងថ្លៃមិនឈប់ឲ្យលុយវិញមានដំណ ্লাই ធ្លាក់ចុះស្រដៀងក្រដាសក្នុងឆ្នាំ1949កងទ័ពរបបមៃសៃតុងបានវាចូលទីក្រុងណានជីងដែលជាដំបានរដ្ឋាភិបាលរបស់ចាងខៃជីធ្វើឲ្យរដ្ឋាភិបាលមួយនេះរត់បាត់ជើងសពព្រាតទៅខ្វាងតុងនិងស៊ីឈុនខណៈដែលចុងក្រោយគេនោះរត់ កតៃវ៉ាន់ចាងខៃជាបាននម ंत्री នឹងតបថែមទាំងសេចក្តីញត្តិប្រឆាំងចិត្ត2លានអ្នកនិងបានប្រកាសយកក្រុងតៃប៉ិនៅកោះតៃវ៉ាន់ធ្វើជារដ្ឋធានីបណ្ដោះអាសន្ននៃរបបសាធារណៈរដ្ឋជនរបស់ខ្លួនតែម្តងចំណែកជនដីគោទាំងមូលត្រូវបានធ្លាក់នឹងក្រមការគ្រប់គ្រងរបស់គណៈបកគមនីជនរបស់លោកមៅសេតុងឲ្យលោកបានរៀបចំប្រទេសជនសាជាថ្មីបន្តតាមលើនេះនៅថ្ងៃទី1ខែតុលាឆ្នាំ1949លោកប្រធានមៅសេតុងបានប្រកាសបង្កើតសាធារណៈ រອບប្រជុំមនិតចិនដែលយកទីក្រុងបេកាំងជារដ្ឋធានីចាប់ពីពេលនោះមក